ខ្ញុំឮគេនិយាយថាអ្នកភ្នំពេញអត់សូវជួយគ្នាទេពេលខ្លះផ្ទះនៅក្បែរគ្នាអត់ស្គាល់គ្នាផងតែខ្ញុំអត់ឃើញអញ្ចឹងផងខ្ញុំឃើញបងស្រីមួយគាត់ជិះម៉ូតូមិនដឹងមកពីណាទេមកដល់ផ្សារដើមកផ្សារផ្សារនេះមាសគាត់ក៏លហៃថង់ជ្រុះអាផ្លែក្រូចសម្រាប់ធ្វើតែជ្រក់ហ្នឹងឡើងពេញផ្លូវហើយឃើញបងប្អូនយើងមកគាត់មកជួយរើសបងប្អូនហើយខ្ញុំក៏មកជួយរើសដែរពេលហ្នឹងគឺក្រូចគាត់ច្រើនមែនទែនមកគិតជាផ្លែឡើងរាប់ពាន់ផ្លែហ្នឹងបងប្អូនដោយសារក្រូចហ្នឹងវាល្អិតល្អិតដល់ ឈូឡើងពេញផ្លូវហើយបើយើងរើសអត់ទាន់ទេឡានជន់បែកពេញផ្លូវហើយសារនៅក្នុងផ្សារដើមកផ្សារនេះវាហ្នឹងគឺឡានម៉ូតូចេញចូលច្រើនមែនទែនហើយសំណាងដែរចំពេលហ្នឹងគឺម៉ូតូរៀងស្មៅបងប្អូនហើយឃើញថាបងប្អូនយើងខំជួយរើសជួយអីគាត់មានអ្នកខ្លះឈប់ម៉ូតូអ្នកខ្លះចេញពីផ្ទះមកជួយរើសហើយខ្ញុំឮគេថាអ្នកអំពេញអ្នកខ្លះធ្វើធ្វើប៉ុននេះគេមិនមកគេមិនមកធ្វើប៉ុនជាមួយយើងផងតែខ្ញុំអត់ឃើញអញ្ចឹងផងខ្ញុំឃើញថាខ្មែរយើងគឺការជួយគ្នាហ្នឹងគឺនៅតែមានមិនថានៅតំបន់ណាទេការចេះជួយគ្នាទៅវិញទៅមក គឺជាទុកធរៈដែលយើងត្រូវតែជួយមើលគ្នាបងប្អូនទីបំផុតគឺយើងបានរើសអឺផ្លែទាំងអស់ហ្នឹងបានអស់បងប្អូនគឺថាស្អាតអត់មានសល់ទេហើយគាត់ក៏អរគុណយើងដែរ ទីបំផុតអស់ហើយបងប្អូនអស់ហើយនេះអស់លេងហើយបាទរងបាទអរគុណច្រើន។